មអស់គ្នាគោមបាទតទៅវាឲ្យចូលអត់ទៅខាងញាខាងប៉ុនមីថ្ងៃនៅកតរឹងធ្វើបនរំលឹងអាចពីប្រកាដែលព្រះសម្ពុនវិសន្លៃថ្លាមានកាងរណាសង្គ្រោះសាញ់លងមាខាងប៉ុនមីប្រជុំសាវាំងសន្និបាតជានៃព្រះមានចងប្រកបដោយអង្គសង្ច្រានកោកោឆ្លងបញ្ចាលោកមិនមានអាល័យមាខាប៉ុនមីថ្ងៃព្រះសាស្តាត្រង់ត្រាំងវាចាមិនមានតងភ័យតាមនៅអាយុក្នុងកាលនោះនៃក៏ក្រៅផែនដី10000ចក្រវាលមាខាប៉ុនមីមានហេតុផ្លែកផ្លែយកចាចំលែកមានក្នុងសាសនាជំដោយព្រះគុណនៃព្រះសម្មាតាមប៉ុននោះណាករណាក្រៃលែងមាខាងប៉ុនមីមានចិនសាទីជ្រះថ្លាក្រគ្នាក៏រំកាត់ក្រែងបូជាព្រះអង្គនិងសង្គមម្ដែងមានចិនស្ញំស្ញែងបូជាដល់គុណមាខាងប៉ុនមីក្រុមពួកសង្ឃជីបរិស័ទមូលមីប្រសាពេកពុនប្រព្រឹត្តបូជាអង្គកាយបន្ទន់ទាំងចិនទុំភ្លុនដល់ប្របី មាខាងប៉ុនមីចម្រើនកុសលលះកាន់កងវ៉ាខំប្រឹងលោកលៃធ្វើពេលវេលាឲ្យមានតម្លៃពីប្រឹងដល់ថ្ងៃដោយមិនប្រមាណមាខាងប៉ុនមីមានដីខ្លាំងណាស់ព្រះអង្គទ្រង់ត្រាស់នៅព្រះឱវាទ5បែដងធម៌ក្នុងសន្និបាតបរិសន្សានវិសេសវិសិនអាសានវិសាមាខាប៉ុនមីសាវាំងប្រោស្រីប្រាំងទូលមានចិនឲ្យបានស្លាស្អាតក៏ចាំងទៅចរិនមិនមានវបរិននឹងបានសងស្ងំ